รุมเพิ่มปรุมเพิ่มปีตะดาโคปะช่องผลัดปีตะดาโคสดมวยร้อยพีร้อยไอ้จะดอมมาดอมสนในไอ้ซอเทศบ่าอาแกะสนองการร้องชีสนองการอาแกะสนองการรับทานบ่าจิตนกบาจิตกัมพูชีให้ก็ชีสนองการริทินีพนมเปิงพองได้บ่าមានបទបញ្ជាបាទមន្ត្រីនគរបាលត្រូវខិតខំធ្វើឲ្យប្រជាពលរដ្ឋសប្បាយចិត្តបាទលោកស្នងការរាជធានីភ្នំពេញបាទឯកឧត្តមសោថេតបានធ្វើការណែនាំដល់មន្ត្រីទាំងអស់ត្រូវខិតខំធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋសប្បាយចិត្តត្រូវកាត់បន្ថយឲ្យបានជាអតិបរមាដូចជាករណីលួចឆក់ប្លន់កោះផ្ទះនិងក្មេងទំនើងគ្រឿងញៀនបាទរៀបចំសម្ដាប់ធ្នាប់សាធារណៈឲ្យបានជាប្រចាំនឹងគ្រប់គោលដៅដើម្បីកាត់បន្ថយការកកស្ទះក៏ដូចជាការធ្វើឲ្យទីក្រុងមានសោភ័ណភាពល្អនៅថ្ងៃទី27ខែសីហាឆ្នាំ2019ឯកឧត្តមសនីឯកសោថេតបានដឹកនាំកិច្ចប្រជុំត្រួតពិនិត្យការងារប្រចាំខែសីហានិងលើកទិសដៅសម្រាប់ខែកញ្ញាដោយមានចូលរួមពីលោកស្រីស្នងការរងលោកស្រីនាយកាឡៃលោកអធិការរងនិងលោកនាយប៉ុសទាំង105ក្នុងឱកាសនោះដែរក៏មានការចូលរួមផ្ដល់យោបល់ពីលោកស្នងការរងនិងនាយកាឡៃជំនាញពាក់ព័ន្ធទៅនឹងការងារដែលបានអនុវត្តដោយជាបញ្ហាប្រឈមដែលត្រូវដោះស្រាយឯកឧត្តមស្នងការបានធ្វើការណែនាំនឹងការកោតសរសើរដល់ការខិតខំប្រឹងប្រែងរបស់កងកម្លាំងទាំងអស់និងបានផ្ដល់ជាគំនិតយោបល់ល្អល្អដើម្បីយកទៅអនុវត្តបន្តជាពិសេសលោកស្នងការបានធ្វើការណែនាំដល់មន្ត្រីទាំងអស់ត្រូវខិតខំធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋសប្បាយចិត្តបាទលោកស្នងការបានណែនាំ5ចំណុចដល់មន្ត្រីនគរបាលក្នុងរាជធានីភ្នំពេញ1កាត់បន្ថយបានជាអតិបរមាដូចជាករណីលួចឆក់ប្លន់កោះផ្ទះនឹងក្មេងទំនើង2បន្តចុះរៀបចំសម្ដាប់ធ្នាប់សាធារណៈឲ្យបានជាប្រចាំនិងគ្រប់គោលដៅដើម្បីកាត់បន្ថយការកកស្ទះក៏ដូចជាការធ្វើឲ្យទីក្រុងមានសោភ័ណភាពល្អ3បន្តជាប្រចាំនៅយុទ្ធនាការបង្ក្រាបគ្រឿងញៀន4បន្តធ្វើជាប្រចាំនៅវេទិកាសាធារណៈឲ្យបានគ្រប់ប៉ុស្តិ៍ខណ្ឌដើម្បីធ្វើការផ្សព្វផ្សាយការងារទូទៅដល់ប្រជាពលរដ្ឋនិង5ផ្តល់សេវាប្រជាពលរដ្ឋឲ្យបានលឿននិងឆាប់រហ័សដោយជាការធ្វើអត្តសញ្ញាណប័ណ្ណសិភើគ្រួសារសិភើស្នាក់នៅជាពិសេសគឺការប្រើប្រាស់សម្ដីឲ្យបានសមរម្យជាមួយប្រជាពលរដ្ឋនិងការទទួលពាក្យបណ្ដឹងឯកឧត្តមសោថេតបានធ្វើការបញ្ជាក់ជាថ្មីមន្ត្រីទាំងអស់ត្រូវតែអនុវត្តឲ្យបានបទបញ្ជារបស់កងកម្លាំងបើធ្វើខុសត្រូវតែអនុវត្តតាមច្បាប់មួយវិញទៀតហាមដាច់ហាតក្នុងការយកកម្លាំងទៅយាមតាមក្លឹបកំសាន្តរាត្រីក្រៅអូខេលាក់និងលាក់បាទជាចុងបញ្ចប់លោកសំណងពឲ្យមន្ត្រីនៅតាមអង្គភាពទាំងអស់ត្រូវចេះធ្វើការសម្អាតអនាម័យកន្លែងការងារនិងឆ្លៀតពេលហាត់ប្រាណដើម្បីធានាឲ្យបានសុខភាពល្អបាទក្នុងការណែនាំនឹងទូនមានបាទរបស់ឯកឧត្តមស្នងការរាជធានីភ្នំពេញបាទឯកឧត្តមសុធេតបាទគឺមានបទបញ្ជាបាទរឹងមាំណាស់បាទហើយគឺត្រឹមត្រូវទីបំផុតបាទរាល់កងកម្លាំងសមត្ថកិច្ចនគរបាលក្នុងរាជធានីភ្នំពេញបាទត្រូវធ្វើយ៉ាងណាបាទគោរពបទបញ្ជាបាទនិងបទបញ្ជាផ្ទៃក្នុងនិងវិន័យរបស់កងកម្លាំងឲ្យខាងតែបានព្រោះឯកឧត្តមសោថេតខ្ញុំស្គាល់ច្បាស់ណាស់បាទមនុស្សមើងម៉ាត់នឹងការងារបាទមិនធូររលុងជាដាច់ខាតចំពោះកងកម្លាំងក្រមអាវាតបាទបាទនឹងហើយអញ្ចឹងសង្ឃឹមថាមន្ត្រីកងប៉ូលីសរបស់យើងនឹងគោរពតាមបទបញ្ជារបស់មេកោយខ្លួនឲ្យបានល្អទៅតាមការផ្ដាំផ្ញើនិងការទូមាននិងការបន្តទាំងអស់នេះហើយសង្ឃឹមថាសមត្ថកិច្ចទាំងអស់ពង្រឹងសវត្ថិភាពជូនទៅដល់ប្រជាពលរដ្ឋរបស់យើងឲ្យបានគ្រប់ពេលវេលាដើម្បីកុំឲ្យគាត់មានការភិតភ័យក្នុងការដើរទៅណាទៅណីនាពេលយប់ប្រឡប់
bà chân ở sơn tha mặt trên của bà thằng nâng ăn nó vót ở bàn là ó tới tam bắt mình chia được bỏ được sơn ca nó của bà rít thì đừng bình bà hay chia bớt xem thời gian nào nơi tam tập bắn rước cầm mồi than để mồi để muối tu tu thiên âm sơn nô tới đó lục át ca tiếng đọc bốn khăn meta ta thời gian nào là bọc grab là bài internet là bài game xem xem ở bà pro ấy lớn nơi tam khăn nào có miền này nơi tam chỉ là họ đường hai mấy cứ miền thằng chẳng sừng khâm tha lục atika tam khăn bị tam mơ phong công sờ lăng công vô lôi khai bị phụ ở nông pe bà pro cái lái tờ ráng ba khắc có miên bọc cọc tờ đòi là bài si sò tiết bà chẳng tiếc đọc bốn khăn miên thằng sừng khâm tha lục snorkan của bà riêng pin chủng rừng từ atika khăn tiếc đọc bốn khăn ai quạt bằng prai nông ca bọc grab pro tha ca bọc grab là bài cứ sơn là sốc như ban sờ vật thực hiện lo hai pro tha là bài bọc ca bọc nữ chào đặc cam chọn lon ở cặp sầm lấp rồi có trụ cương nhiên chạy chạy cương nhiên để sao là bài những anh chẳng hai bạn rất là thay bạn bạn đặt cô ca tiếng vào một chữ nói pi phum sẽ cắt miền sản phẩm luôn được chưa sản phẩm than nó có ba tiếng những ai làm vót nơi cô ca tiếng vào một chữ nói bảo đi là thay bạn lại bạn chọn chuyên truyền định và sống ở quần.